រឿងបណ្ឌិតបន្តិចស្អីបណ្ឌិតស្អីទៅញិលរដ្ឋាឯងបាទតែឈ្មោះស្អីទេខ្ញុំមិនសូវស្គាល់ទេតែតែលិចមុខលិចមុខមកល្បីហ្មងខ្ញុំមិនដែលស្គាល់បាទគ្រាន់តែទាញក្បាលមីក្រូមកក្រឹបអូយបែកកពុះមាត់លោកអើយហ៊ានទៅមាត់តែខ្លាក់ស្រែកអូអូភ្នែកដូចភ្នែកមៀមភ្នែកមៀមភ្នែកទីតុយឯងបើងមកអូវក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 បណ្ឌិតគេនោះមកប្រទេសចេះមិនដល់គាត់ទេទៅរៀននៅស្រុកគេនៅរុស្ស៊ីនោះទៅរៀនអំពីស្អីវិទ្យាសាស្ត្រនយោបាយវិទ្យាសាស្ត្រសេដ្ឋកិច្ចវិញ្ញាណស្អីស្អីខ្ញុំដឹងទេបណ្ឌិតនោះប៉ុន្តែគ្មានរៀនក្បួនសឹកទេអត់មានរៀនពីយុទ្ធសាស្ត្រសង្គ្រាមទេបាទហើយសង្គ្រាមកើតឡើងក៏មិនដែលឃើញបណ្ឌិតនឹងទៅលេនឋានជួរមុខណាមួយថ្ងៃពីរថ្ងៃអីជាមួយវគ្គកងទ័ពដែរអត់គ្រាន់តែបានតែចូលបន្ទប់ម៉ាស៊ីនតែជាមានក្បាលមួយក្រូមេក្រូមួយគេសម្ភារផ្លែតបែកប្រពោះមាត់មើងងាយគេពេញប្រទេសបាទមើងងាយជាតិឯងអ្នកខ្លះហ្នឹងគាត់និយាយត្រូវអ่ะត្រូវតែមិនត្រូវនិយាយនិយាយត្រូវតែមិនត្រូវនិយាយខ្ញុំប្រាប់ណាខ្ញុំចង់ប្រាប់ទៅស្អីបណ្ឌិតពលទឹកមាត់ហ្នឹងណាកងទ័ពកម្ពុជារួមទាំងកងកម្លាំងនគរបាលជាតិកងរាជអាវុធហត្ថរួមជាមួយប្រជាជនរឹងមាំក្លាហានណាស់ណា21ថ្ងៃនៃការផ្ទុះសង្គ្រាមបាញ់ស្រោចដូចតែភ្លៀងដាក់គ្នាគេពីលើយន្តហោះហ្នឹងឯងផងខ្មែរមិនបាត់បង់ទីកន្លែងណាមួយទេចាំមកកន្លែងហ្នឹងឲ្យច្បាស់ធ្វើបណ្ឌិតកំពុលទឹកមាត់21ថ្ងៃទាំងជុំទី1 5 6ថ្ងៃទៀតសរុបទៅវាចិត្តមួយខែពេលផ្ទុះអាវុធថៃមានយន្តហោះផងអាវុធទំនើបផងដ្រូនផងអីផងតែយកដីខ្មែរអត់បានទេទើបតែយកនៅពេលដែលយើងអនុវត្តកិច្ចព្រមព្រៀងឈប់បាញ់គឺវាដើរចូលហើយយើងមិនបខំបាញ់ទេពេលនោះបើសិនជាបណ្ឌិតនៅខ្ញុំជឿថាបណ្ឌិតហ្នឹងក៏មិនបាញ់ដែរមិនស្រួលរត់ចោលមកពុំផងពីព្រោះយើងត្រូវការគោរពកិច្ចព្រមព្រៀងសន្តិភាពបាទហើយសួរថាយកហ្នឹងយើងព្រមឲ្យទេយើងអត់ឲ្យទេតើដោះស្រាយយ៉ាងម៉េចការទូតសង្គ្រាមលើដីយើងបន្ថយអត់ផ្ទុះអាវុធយើងគោរពកិច្ចព្រមព្រៀងគោរពច្បាប់អន្តរជាតិតែយើងប្រកាន់យកនយោបាយការទូតណាយើងមានព្រៀបនៅលើសមរភូមិការទូតមិនមែនបរាជ័យគ្រប់សមរភូមិទេណាមិនគួរនិយាយពាក្យហ្នឹងទេហេតុអីបានគេមិនឲ្យយើងនិយាយព័ត៌មានលក្ខការការងារកងទ័ពការងារសន្តិសុខជាតិព្រោះអានេះជាអាយុជីវិតរបស់ជាតិមិនមែនឲ្យបណ្ឌិតពលទឹកមាត់ឯងទៅរៀនបានបណ្ឌិតមួយថ្ងៃនោះមកភ្លីប្រភ្លឺនិយាយដឹងខ្យល់អីចឹងទេណាចេះអស់នៅបានសញ្ញាបត្របណ្ឌិតពាក់អាវក្បាត់កបន្តិចបន្តួចចាប់ដើមលីលើមើងងាយគេមើងងាយជាតិឯងអេបើទៅរៀនក្បួនសឹកទៅនៅប្រទេសនេះប្រទេសនោះមានសញ្ញាបត្របណ្ឌិតផ្នែកសឹកសង្គ្រាមនោះខ្ញុំមិនថាទេរៀនស្អីណានោះមកនិយាយរឿងក្បួនសឹកមានចាញ់ព្រៀបឈ្នះព្រៀបអីណាខ្ញុំប្រាប់ណាអត់មាន21ថ្ងៃណាថៃមានយន្តហោះផងអីផងណាយកដីខ្មែរអត់បានទេវាទើបតែឈានចូលកាន់កាប់ប្រហែលទីតាំងដោយតែបងប្អូនដឹងអស់ហ្នឹងគឺដោយសារតែយើងអត់ធ្មត់អត់តបតយើងគោរពកិច្ចព្រមព្រៀងប៉ារីសអឺសុំទោសកិច្ចព្រមព្រៀងសន្តិភាពនៅម៉ាឡេស៊ីណាក្រោមការសម្របសម្រួលរបស់អាស៊ានហើយនិងប្រធានាធិបតីដូណាល់ត្រាំរួមទាំងចិននោះយើងគោរពប៉ុណ្ណឹងបាទហើយគាត់ពិបាកយ៉ាងណាក៏ដោយគាត់មិនដែលមកនិយាយកោកកាត់ឡូឡាដោយបណ្ឌិតដោយបណ្ឌិតលើកឡើងទេណាបើសិនជាលោកបណ្ឌិតជាអ្នកចេះដឹងហើយមើលឃើញអំពីចំណុចខ្សោយផ្នែកយុទ្ធសាស្ត្រណាមួយពាក់ព័ន្ធនឹងសឹកក្បួនសឹកសង្គ្រាមលោកបណ្ឌិតស្គាល់អ្នកដឹកនាំមានរចនាសម្ព័ន្ធមានអីតាមឋានានុក្រមតាមស្ថាប័នណាសុំការអនុញ្ញាតណាចូលជួបអ្នកដឹកនាំអាចសរសេរជាណាសេណារីយ៉ូសេផែនការពាក់ព័ន្ធនឹងវិស័យការពារជាតិនេះអាណាបើយើងខ្សោយយើងគួរធ្វើម៉េចឲ្យខ្លាំងយើងនេះវាកិច្ចការសម្ងាត់មិនមែនយើងយកមកកោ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 កនៅលើ Facebook ទេរបៀបធ្វើការវាផ្សេងរបៀបឡូឡាតាម Facebook មិនមែនមិនមែនមកឡូឡាដូចខ្ញុំនិយាយរឿងបញ្ហាសង្គមនេះសង្គមនោះទេអញ្ចឹងបានថាដឹកនាំលោកមានប្រសាសន៍យើងនិយាយអីក៏បានតែពាក់ព័ន្ធនឹងការពិជាតិពាក់ព័ន្ធនឹងសន្តិសុខជាតិកំប៉ះអត់បានទេព្រោះអានឹងរឿងប្រសើររបស់ជាតិជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ជាទីគោរពស្រឡាញ់នៅថ្ងៃនេះខ្ញុំចេញ live show អត់មានប្រធានបទដែលបានព្រៀងទុកទេប៉ុន្តែចង់និយាយពីនេះពីនោះតិចតួចទេបាទ World Cup ចប់ហើយពីថ្ងៃនេះទៅអត់សូវអត់ល្ងុយអត់អីទៀតទេណាឡើងតស៊ូមើលហើយអេស្ប៉ាញលើកពានអាសង់ទីនលេខ2អង់គ្លេសលេខ3បារាំងលេខ4ណា World Cup នេះគឺចប់ហើយខ្ញុំលើកយកមកនេះខ្ញុំថ្ងៃនេះខ្ញុំដំបូងគេបំផុតខ្ញុំនិយាយរឿងប្តឹងអ្នកកសែតម្នាក់បាទឈ្មោះលោកកដេញខនថាវីនេះអឺប្តឹងទៅប្អូនលៀបស៊ីលយណាទៅអយ្យការអមសាលាដំបងខេត្តបន្ទាយមានជ័យប្តឹងពីបទបរិហាបង្កាច់គេជាសាធារណៈសិតតបរិហាបង្កាច់គេជាសាធារណៈបាទហើយការដែលលោកស្អីនេះខនថាវីប្តឹងនេះគឺបន្ទាប់ពីអដេញសារព័ត៌មានរបស់ប្អូនលៀបស៊ីលយផ្សាយព័ត៌មានហ្នឹងឡើងចង់20អឺឡើងមួយឆ្នាំជាងដែរហ្នឹងណាក៏ថតអដេញឡាន Highlander នេះមានលេខមានអីហោហែអញ្ចឹងទៅណាណារកស៊ីខុសច្បាប់ជាមួយមេខ្យល់នាំពលករទៅក្រៅប្រទេសទៅទៅទៅថៃបាទអញ្ចឹងគាត់ផ្សាយហ្នឹងក៏អត់មានបរិហាគេទេគាត់ផ្សាយហ្នឹងផ្សាយដើម្បីដូចជូនដំណឹងឲ្យទៅសមត្ថកិច្ចដើម្បីឲ្យសមត្ថកិច្ចមានមូលដ្ឋានមានប្រភពព័ត៌មានដើម្បីស្រាវជ្រាវបន្ថែមគាត់អត់មានផ្សាយចោតតែនេះចេះអ្នកនោះចោះទេណាគាត់ថាជារថយន្តមុខសញ្ញាដឹកពលករឆ្លងដែនដោយខុសច្បាប់រកស៊ីជាមួយក្រុមមេខ្យល់ហើយគាត់បានថតទីតាំងនៅភូមិកដោលឃុំអូសាឡាវស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យហើយអ្នកកសែតមានសិទ្ធិត្រឹមតែថតគេទេអត់មានសិទ្ធិថតរថយន្តគេទេពេលថតហើយរថយន្តហ្នឹងក៏បើករត់តែម្ដងអញ្ចឹងធម្មតាយើងផ្សាយគឺយើងផ្សាយអំពីហេតុការណ៍ដែលវាកើតឡើងរួចហើយហើយការផ្សាយនេះរបស់លោកលៀបស៊ីលយនេះសមត្ថកិច្ចឬអាជ្ញាធរគួរតែស្រាវជ្រាវរករកហៅម្ចាស់ឡានហ្នឹងមកសាកសួរណាដើម្បីរកការពិតណាផ្ទុយទៅវិញស្ងាត់ស្ងាត់ស្រាប់តែឥឡូវម្ចាស់ឡានហ្នឹងចេញមុខមកប្តឹងចេញមុខមកប្តឹងអ្នកកសែតហើយខ្ញុំបានដាក់ងារឲ្យថាខេត្តបន្ទាយមានជ័យនេះគឺជាខេត្តដែលអ្នកកសែតត្រូវគេប្តឹងច្រើនជាងគេហ៊ានតែនិយាយអីផ្ដេសផ្ដាស់អត់បានទេគេប្តឹងចាប់ដាក់គុកហាក់ដូចជាអាជ្ញាធរសមត្ថកិច្ចមួយចំនួនដែលមានពាក់ព័ន្ធផលប្រយោជន៍បទល្មើសហ្នឹងគឺគេតាក់ទងជាមួយនឹងណាអយ្យការហ្នឹងប្តឹងភ្លាមភ្លាមគេបញ្ជាប្តឹងអាណាក៏បានចាប់អាណាក៏បានដែរហើយអ្នកកសែតធម្មតាបើគាត់ផ្សាយណាគាត់មានព័ត៌មានផ្សាយឧទាហរណ៍បើគាត់ផ្សាយទៅវាខ្វះខាតចំណុចណាក្នុងច្បាប់សារព័ត៌មានគេឲ្យគាត់កែតម្រូវពួកនេះអត់កែតម្រូវទេឃើញអ្នកកសែតណាផ្សាយពិតក៏ដោយមិនពិតក៏ដោយគឺថាតែគេចង់ធ្វើបាបហើយគេចាប់បាយខ្នោះភ្លាមពីព្រោះព្រះញ្ញាហើយនឹងសមត្ថកិច្ចនៅទីនោះគឺគេប្រតិកលាគ្នាល្អណាស់សឹងថាអាចបញ្ជាអាចគេហៅថាអាចសុំព្រះញ្ញាចាប់អាណាក៏បានដែរនៅប្រទេសមានជ័យនេះបាទខ្ញុំថាអត់ដល់ពឹសដៃកងថ្ងៃណាមួយផ្លាត់ទេណាអាចាប់តាមអំពើចិត្តចាប់តាមទំនើងហ្នឹងកងថ្ងៃណាមួយផ្លាត់ទេបាទណាពួកគេត្រូវមួយគ្នាគេដើរមួយគ្នារាល់ថ្ងៃខ្ញុំផ្ដាំទៅព្រះញ្ញាទីមានជ័យផងកុំងាកធ្វើអ្នកកសែតច្រើនពេកបាទវាមិនចំណេញទេគេប្តឹងគេប្តឹងទៅប៉ុន្តែក៏អីងាកញុះញង់ងាកញុះញង់ណាតែថៃវណ្ណៈនិយាយមួយអត់មានណាហ៊ានប្តឹងទេថៃនិយាយថៃវណ្ណៈនិយាយបត់ល្មើសគ្រឿងញៀនបត់ល្មើស scam បត់ល្មើសលួចឆក់ប្លន់នៅប៉ោយប៉ែតទីមានជ័យនេះអត់មានណាហ៊ានថ្លើមធំប្តឹងថៃវណ្ណៈទេសងំតែឈឹងតែបើអ្នកកសែតនេះតូចតាចមុំមុំហ្នឹងនិយាយប៉ះអីអត់បានទេដូចថ្ងៃមុនហ្នឹងហែមបណ្ណាហែមបណ្ណាលោកហែមបណ្ណាអ្នកកសែតម្នាក់ដែរគ្នាគាត់មកពីផ្សាយរឿងចិនដេញវាយកាប់ចាក់គ្នានៅមុខតាគីអនឡាញក្រោយបញ្ជាការដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតហ្នឹងវាយខ្នោះគ្នាយកដាក់គុកខ្ញុំសុំទៅក្រសួងព័ត៌មានក្នុងអីផងហ្មងអន្តរាគមឲ្យមេធាវីអីទៅជួយដោះគ្នាចេញវិញណាប្រជាជនខ្លះគ្នានិយាយលើសខ្វះអីតិចតួចវាយខ្នោះក្រឹបយកទៅដាក់គុកបាត់ណាពួកអប្រឆាំងហ្នឹងវាជេរថ្នាក់ដឹកនាំដូចហៃសពុតអត់ដែរហ៊ានប៉ះពួកប្រឆាំងទេបាទអត់ដែរហ៊ានប៉ះពួកប្រឆាំងទេតែកូនចៅគ្នាឯងហ្នឹងប្រជាជនហ្នឹងអ្នកគ្នាតូចតាចហ្នឹងនិយាយអីមិនបានឲ្យតែនិយាយចោទថាក្បត់ចោទថាបកប្រឆាំងចោទអីចឹងទៅតែបកប្រឆាំងស៊ីនគេជេរថ្នាក់ដឹកនាំគេជេរស្ថាប័នជាតិគេជេររដ្ឋាភិបាលដូចហៃសពុតមិនដែលអស់លោកនឹងអត់ដឹងអាណាមួយទេបាទឥឡូវនេះលោកលៀបស៊ីឡូយនេះគេប្តឹងខ្ញុំថាឥឡូវឲ្យគេប្តឹងទេទៅខ្ញុំតាមមើលព្រោះធម្មតាតឡាការណាប្តឹងក៏គេទទួលដែរតែគាត់ថាកន្លងមកឲ្យទទួលងាកចាប់ងាកចងងាកចាប់ងាកចងក្រោមបត់ញុះញង់បាទពួកខ្ញុំមិនហាមទេអ្នកប្តឹងគេប្តឹងចុះប៉ុន្តែខ្ញុំសូមឲ្យតឡាការនេះព្រះញ្ញានេះណាយកច្បាប់សារព័ត៌មានមកប្រើជាមួយអ្នកសារព័ត៌មានពីព្រោះច្បាប់សារព័ត៌មានអត់ទាន់និយាយកទេអត់ទាន់គេហែកចោលទេអត់ទាន់គេលុបចោលទេណា ឲ្យតែរឿងបុគ្គលណាប្តឹងអីណាពីណាពីណីមកយកតែច្បាប់ព្រំតននឹងយកតែក្រមព្រំតននឹងយកមកធ្វើកអ្នកកសែតណាអេបើថាពាក់ព័ន្ធនឹងរឿងធំធំរបស់ប្រទេសជាតិខ្ញុំមិនថាទេអារឿងបុគ្គលខ្លះប្តឹងក៏យកច្បាប់ព្រំតនយកមកប្រើដែរក្រមព្រំតនយកមកប្រើដែរហើយចុះច្បាប់សារព័ត៌មានទៅណាឥឡូវហ្នឹងខ្ញុំកំពុងតែតស៊ូសូមឲ្យក្រសួងព័ត៌មានយើងធ្វើម៉េចចេញលិខិតសំណូមពរទៅអស់លោកដែលមានការពាក់ព័ន្ធហ្នឹងពេលបងប្អូននិយាយផ្សាយអីវាលើសវាខ្វះអីណាសូមឲ្យយកច្បាប់សារព័ត៌មានមកប្រើណាយកច្បាប់សារព័ត៌មានមកប្រើងាកស្អីយកក្រមព្រំតនងាកអីយកក្រមទុកក្រមព្រំតនឲ្យចោះច្បាប់សារព័ត៌មានយកទៅណាហើយចោលឬមួយក៏ដុតចោលឥឡូវខ្ញុំសួរដល់ប៉ុណ្្នឹងទេបើថាអស់លោកណាព្រះអញ្ញាឬតឡាការថាអរិញប្រទីមានជ័យហ្នឹងប្រាប់ថាច្បាប់សារព័ត៌មានគេលែងប្រើហើយឲ្យតែផ្លេតញុះញង់ផ្លេតញុះញង់ចាប់តាមអំពើចិត្តឥឡូវទៅអូនលុយស៊ីលេបទៅទៀតលេបស៊ីលុយទៅបើគេចាប់ខ្ញុំតាមដានរឿងហ្នឹងអីក៏វាបាញ់ម៉េចវិញអាអ្នកប្តឹងហ្នឹងចាំមើលខ្ញុំសំណូមពរឲ្យប៉ូលីសប្រឆាំងការជួញដូរមនុស្សនៅក្រសួងនេះស្រាវជ្រាវមើលបុគ្គលហ្នឹងឈ្មោះស្អីនេះដែលជាម្ចាស់ Highlander នេះនេះអ្នកប្តឹងគេហ្នឹងខ្ញុំចាំមើលខ្ញុំបញ្ជូនរូបនេះព័ត៌មាននេះឲ្យទៅនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សរបស់អគ្គស្នងការដើម្បីស្រាវជ្រាវអត្តសញ្ញាណបុគ្គលនេះតើតើគាត់មានការពាក់ព័ន្ធនឹងការរកស៊ីរត់ពន្ធមនុស្សដឹកមនុស្សឆ្លងដែនមែនអត់ណាដើម្បីឲ្យវាដឹងការពិតខ្លះមើលគ្នាគ្រាន់តែថតឡាននឹងសង្ស័យឲ្យផ្ដល់ព័ត៌មានដើម្បីឲ្យប៉ូលីសស្រាវជ្រាវថាហើយយើងអត់ស្រាវជ្រាវយើងគិតតែពីរឿងនេះប្តឹងនេះប្តឹងយូរយូរអ្នកអាសែតនៅប្រទេសមានជ័យនឹងអ្នកហ៊ាននិយាយតិចគ្នាសងំសុខអាណាចូលក្រុមគេជ្រកក្រោមលុបគេទៅយកផលប្រយោជន៍ពីគេទៅគេជួយចិញ្ចឹមតិតក់តិតក់ចឹងទៅតែហាមនិយាយអំពីបទល្មើសនៅក្នុងខេត្តគេហ្នឹងហើយបើនរណាបែកឆ្វេងមិនចូលគេលាបពណ៌ពួកក្បត់ជាតិពួកប្រឆាំងពួកអីហូហែតាមថាពួកអាថោកទៀតមួយចំនួនហ្នឹងវាលាបពណ៌ទៅបាទសំបីតែខ្ញុំទៅធ្វើការនៅក្នុងហ្នឹងក៏វាឌីលខ្ញុំលាបពណ៌ខ្ញុំសិតតែខ្ញុំចារកម្មថៃដែរតែត្រង់វាក្បត់ជាតិរស់ស៊ីជាមួយថៃធ្វើការជាមួយថៃអីវាអត់និយាយទេតែខ្ញុំវាមិនចង់ហែកបន្តអីដើម្បីពួកអស់ហ្នឹងទេបាទណាវាធ្វើអីខ្ញុំអត់បានវាចោទថាខ្ញុំចារកម្មថៃចារកម្មថៃម៉ែក៏ដូចមកអាត្រូវក្របឯពេលនេះកំពុងតែជូនអដេញកង់ឡានយកទៅឲ្យកងតបជួមុខទៀតទៅណាហ៎ណែអាមួយលេពណ៌ណាហើយមើលនេះបញ្ជូនរាប់ពាន់ចង់ម៉ឺនក្របហើយរាប់ពាន់ក្របហើយណាបើគិតជាលុយអស់រាប់ពាន់រាប់ម៉ឺនណាយកទៅឲ្យដើម្បីអីដើម្បីការធ្វើលេនដ្ឋានការពារសុវត្ថិភាពកងតបជួមុខយើងបើចារកម្មថៃវាអត់មកធ្វើការអញ្ចឹងទេអាហ្នឹងចង់ប្រាប់ទៅអាឆ្កែមួយក្បាលប៉ាន់ព្រុសនៅប្រទេសមានជ័យនៅប៉ោយប៉ែតហ្នឹងអូផែងម្នាក់និយាយប៉ះប្រយោជន៍មេវានិយាយវាចេញមកព្រុសបាទតែវាវាវាព្រុសប្រឆាត់ប្រឈៀងវាអត់ហ៊ានព្រុសឲ្យចំមុខទេបាទវាព្រុសអត់ចំមុខទេអញ្ចឹងរឿងនេះមួយខ្ញុំនឹងតាមដានករណីនេះរូបថតនេះខ្ញុំនឹងបញ្ជូនឲ្យនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សដើម្បីធ្វើការស៊ើបអង្កេតហើយដោយឡែកបណ្ដឹងនៅអយ្យការអមការដំបងខេត្តទីមានជ័យនេះខ្ញុំនឹងតាមដានបន្តតើគេធ្វើអីបាទពីព្រោះនៅក្នុងងាកចាក់ងាកចាប់អ្នកកសែតលឺសូរដល់ចូលតឡាការគេខ្លាចហ្មងបាទហ្មងយើងដឹងសខ្មៅនេះជាប់ឃុំជាប់អីបាត់បាទអញ្ចឹងយើងស្រែកស្កាត់មុនហើយចាំតាមដានមើលហើយក៏ប្រកែប្តឹងដែរណានេះគ្នាថតបានឡានទៅនេះឡានឡានដៃមានការសង្ស័យដឹកមនុស្សឆ្លងដែរនេះឡាន Highlander ណាគេមានទាំងលេខគេមានទាំងអីទៀតណាអញ្ចឹងបើថាប្រជាជនត្រឹមត្រូវនិយាយលើខ្វះអញទុចងាកវាយខ្នោះដាក់គុកងាកវាយខ្នោះដាក់គុកងំហើយអញ្ចឹងរឿងប្តឹងអ្នកកសែតនៅប្រទេសមានជ័យនេះខ្ញុំតាមដានបន្តទៀតបាទខ្ញុំតាមដានបន្តទៀតហើយមួយទៀតក៏រឿងនៅប្រទេសមានជ័យដែរមានអ្នកកសែតម្នាក់ពីរនាក់នោះវាពាក់ព័ន្ធនឹងរឿងទូដែកគេផ្ញើលួចយកទូដែកគេទៅគេបំភ្លឺយកភាពស្អាតស្អំអីអានឹងខ្ញុំអត់ឆ្លើយឆ្លងជាមួយទេណាបើខ្ញុំផ្សាយរឿងនឹងអត់ពិតប្តឹងផែងម្នាក់ទៅណាអ្នកកសែតប្រហែលអ្នកឈ្មោះស្អីណាឈ្មោះច័ន្ទនីឈ្មោះស្អីណាហូហែនោះប្តឹងផែងម្នាក់ទៅណាហើយខ្ញុំអត់ឆ្លើយឆ្លងដោយសារខ្ញុំបានជំរាបទៅម្ចាស់ទូដែកម្ចាស់លុយហ្នឹងគឺឲ្យគេរៀបឯកសារប្តឹងមកអគ្គស្នងការមកដើម្បីអគ្គស្នងការគេមានមូលដ្ឋានព្រោះផ្ញើទូដែកនឹងឲ្យឈ្មោះអីនៅកន្លែងណាមានលុយប្រមាណណាឲ្យគេធ្វើតាមច្បាប់ទៅខ្ញុំអត់យកមកនេះទេខ្ញុំអត់យកមកឆ្លើយឆ្លងអីជាមួយណាជាមួយចោលទេនិយាយស្រួលស្ដាប់ខ្ញុំអត់ឆ្លើយឆ្លងជាមួយចោលទេហើយបើចោលការទុកមិនសុខចិត្តប្តឹងខ្ញុំទៅបាទខ្ញុំបាត់សិតឲ្យចោលប្តឹងខ្ញុំបាទឲ្យចោលប្តឹងខ្ញុំបាទពីព្រោះរឿងនេះវាមិនមែនជាករណីគេយល់ច្រឡំทั้งទូដែកនឹងអ្នកកសែតណាគេឲ្យទៅក្បែររឿងនេះមិនមែនរឿងអ្នកកសែតទៅក្បែរទូដែកទេអ្នកកសែតទទួលបញ្ញាពីទូដែកអ្នកកសែតនឹងធ្វើការជាមួយជនបរទេសណា ដូចជាលឺគេប្រាប់មកថាជនរងគ្រោះហ្នឹងថៃហ៎គេអ្នករកស៊ីត្រឹមត្រូវទេគេអត់មាននៅក្នុង black list អត់មានឈ្មោះជាអក្រិតជនអីទេគេផ្ញើទូដែកហ្នឹងគេថាធ្លាប់ធ្វើការមួយគ្នាយូរហើយឥឡូវផ្ញើគេយកគេទៅបាត់ហើយចឹងចឹងអីអាណាគេទុកចិត្តយើងគេរកស៊ីមិនយើងបែងចែកគ្នាដាច់ទៅអាណាអាក្រក់យើងប្រឆាំងស្អប់ទៅអាណាគេត្រឹមត្រូវការពារគេទៅបាទគេត្រឹមត្រូវការពារគេទៅចឹងខ្ញុំសូមនិយាយរឿងហ្នឹងប៉ុណ្ណឹងហើយរឿងមួយទៀតនេះពាក់ព័ន្ធនឹងអាស្អីគេណានេះអាមាត់វិចអាមាត់វិចនេះដឹងចេញវីដេអូពីកាលទេនេះមួងណារ៉េតមួងណារ៉េតនេះដូចជាមកនេះ គេមើលមកខ្ញុំជាមនុស្ស អាញាធរចាប់ខ្លួនជនជាតិចិនដែលតវ៉ារឿងចាញ់បោកធនាគារមួយវ៉ាន់ទេឬអេខ្ញុំអត់អនុគ្រោះតែបុគ្គលពីរនាក់គាត់នៅស្រុកខ្មែរក្នុងជីវិតរបស់ខ្ញុំញ៉ាសាយលឺដល់ហើយលឺម្ដងទៀតបុគ្គលពីរនាក់គឺបុគ្គលបាបសាផៃម្នាក់និងបុគ្គលសវងខុបសានធឿនគ្មានពេលណាមួយនៅក្នុងជីវិតរបស់របស់ខ្ញុំនឹងកាត់អនុគ្រោះឲ្យបុគ្គលពីរនាក់នេះខាងផ្នែកមនសិការខ្ញុំ អាមាត់វិចហៅអាមួងណារ៉េតហ្នឹងណាវាថាគ្មានថ្ងៃណាមួយវាយោគយល់អត់ឱនឲ្យខ្ញុំទេខ្ញុំក៏ឆ្លើយទៅវិញដែរអាមាត់វិចក្នុងមួយជីវិតអញនេះទោះបីងាប់ទៅជាខ្មោចក៏អញតាមវាយក្បាលឯងដល់ទីបញ្ចប់ឲ្យតែហ៊ានជន់ដីស្រុកខ្មែរយកយកស្បែកជើងវាយក្បាលឯងហ្មងណាគេដូចមកអាពូជថោកទៀតណាពូជឯងថោកទៀតម៉ែឯងក៏ដូចស្រីសផឹងអញ្ចឹងណាបង្កើតកូនមកណាឲ្យអាថោកទៀតឯងមាត់វិចនេះអញ្ចឹងហើយបានឪឯងអាយុខ្លីហ្នឹងដោយសារឯងវាថោកទៀតអញ្ចឹងណា ឯងដឹងទេឪឯងងាប់ដោយសារអីងាប់ដោយសារលឹះសរសៃទៅលឹះឈាមងាប់ដោយសារមានកូនអត់ពូជដូចឯងហ្នឹងណាអាមាត់វាស្អីសម្បត្តិឯងហ្នឹងស្អីមានស្អីមកអត់អោនអញមិនដឹងធ្វើក្រឲ្យអញទេសុំទោសថ្ងៃហ្នឹងនិយាយឲ្យពាក្យអាក្រក់ស្ដាប់ណា ធ្វើឲ្យអស់លោកទេកុំភ័យថាមកធ្វើឲ្យអស់លោកទេ សម្បត្តិ ការសម្បាញ់ជាអ្នកនិង សម្បត្តិមាត់វាដូចឯងនេះមកធ្វើស្អីផែងវណ្ណៈបានមកធ្វើស្អីសានបន្ទឿនបានណាម៉ែឯងសផឹងឪឯងហ្នឹងដោយសារតែងាប់ដោយសារអីហេតុអីបានឪឯងងាប់ទេឪឯងងាប់ដោយសារលើឈាមមានកូនថោកទៀតដូចឯងគេជេរពេញប្រទេសនេះណាឯងមានប្រយោជន៍ស្អីខ្លះចំពោះជាតិមួយថ្ងៃមួយថ្ងៃអង្គុយប្រមាថតែជាតិខ្លួនឯងហ្នឹងណាអាមាត់វិញណាស្អីមកប្រើពាក្យស្អីមិនអត់អន់មិនយោគយល់អឺ អញមិនចង់និយាយពាក្យអាក្រក់អាក្រៃស្ដាប់ទេហ่าពួកអញចង់តមហើយមិនចង់ជេរទេប៉ុន្តែសំសំដីឯងស្ដាប់មកហ្នឹងសំដល់គេវាយក្បាលស្បែកជើងហ្នឹងណានិយាយមកអាថោកទៀតអញអាណិតតែម៉ែឯងទេត្រូវគេជេរពេញ Facebook នេះណាហើយឯងដឹងទេឪឯងងាប់ដោយសារអីឪឯងងាប់ដោយសារលើឈាមមានកូនថោកទៀតទៅឯងហ្នឹងណាអញ្ចឹងពូជឯងហ្នឹងតោកថោកទាំងឪទាំងម៉ែទាំងឯងហ្នឹងបានគេជេរហ្នឹងណាខ្ញុំនិយាយមកមាត់វាខ្ញុំនិយាយខ្លីតែប៉ុណ្្នឹងទៅណា ស្អីមិនមិនអាចអត់អោនមិនតាន់ដឹងស្អីផងនៅអាមេរិកតែដីខ្មែរមិនបានជន់ផងនេះមកអាមាត់វាណាមកមកខឹងថៃមកណាមកខឹងប្អូនសានបន្ទឿនចុះបើថោកទៀតឯងកុំប៉ះគេគ្មានណាប៉ះឯងឯងប៉ះគេឯងអត់ដឹងគេឈឺទេដល់ទៅពេលគេទះក្បាលឯងផងគេខោកក្បាលឯងផងគេជេរម៉ែឯងផងគេជេរឪឯងផងឯងចេះឈឺចាប់ ចុះឯងជេរជាតិខ្លួនឯងរាល់ថ្ងៃនេះឯងអត់ចេះឈឺចាប់ទេឯងអត់ដឹងថាជាតិចេះឈឺទេសៀមឆ្លៀនពៀនផងសៀមសៀមធ្វើបាបផងអាមាត់វាចមងនរ៉េតឯងដែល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 ជួយកោលទោសសៀមអីទេម៉ែអាអត់កំណើតឯងដឹងទេឪឯងងាប់ដោយសារលើសឈាមហ្នឹងណាមានកូនថោកទៀតដូចឯងហ្នឹងគេជេរប្រមាថរាល់ថ្ងៃហ្នឹងណាណាស្អីมันអាចអត់អោនឲ្យផែងមកណា បំបែងក្បាលឯងហ្នឹងពូជម៉ែឯងហ្នឹងតាំងយាយតាដូនតាឯងទាំងអស់គ្នាហ្នឹងមកធ្វើឲ្យអញបានសបល់ឯងតែដីខ្មែរឯងហ៊ានជន់ផងហ្នឹងខ្លាចត្រូវក្បាលស្បែកជើងអូម៉េះម៉ាមែនតាអញ្ចឹងមកមកមាត់វានេះវាចេះឈឺឥឡូវហ្នឹងវាឈឺឈឺដោយសារអីខឹងខ្ញុំហ្នឹងជេរម៉ែវាហើយត្រង់វាជេរជាតិខ្ញុំជាតិខ្មែរខ្ញុំនេះ រាល់ថ្ងៃហ្នឹងវាអត់ដឹងថាគេខឹងវាប៉ុណ្ណាទេចឹងផ្ដាំទៅអត់វាឯងឈឺឯងជេរជាតិឯងអញជេរឯងអញអត់ជេរជាតិទេជេរម៉ែឯងជេរឪឯងឥឡូវម៉ែឯងឪឯងងាប់មួយហើយទៅទៀតម៉ែឯងងាប់មួយទៀតណាមានកូនអត់ពូជដល់ឯងហ្នឹងវាសមតែម៉ែឪងាប់ចោលហើយហើយឯងមើលទៅមាត់វាដោយសារអីដោយសារអំពើអាក្រក់របស់ឯងហ្នឹងបាទនៅតែវាហ្នឹងណាបាទចឹងឥឡូវរឿងហ្នឹងមួយអស់ម្លងហើយចូលដល់រឿងបណ្ឌិតបន្តិច ស្អីបណ្ឌិតស្អីទៅញ៉ិលរដ្ឋាឯងបាទ ឈ្មោះស្អីទេខ្ញុំមិនសូវស្គាល់ទេតែតែលេចមុខលេចមុខមកល្បីហ្មងខ្ញុំតែស្គាល់បាទគ្រាន់តែទាញក្បាលមីក្រូមកក្រឹបអូយបែកកពុះមាត់លោកអើយហៀទឹកមាត់តែខ្លាក់ស្រែកអូអូភ្នែកដូចភ្នែកមៀមភ្នែកមៀមភ្នែកទីតុយឯងបើងអូវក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 បណ្ឌិតគេនោះមកប្រទេសចេះមិនដល់គាត់ទេទៅរៀននៅស្រុកគេនៅរុស្ស៊ីនោះទៅរៀនអំពីស្អីវិទ្យាសាស្ត្រនយោបាយវិទ្យាសាស្ត្រសេដ្ឋកិច្ចវិញ្ញាណស្អីស្អីខ្ញុំដឹងទេបណ្ឌិតនោះប៉ុន្តែគ្មានរៀនក្បួនសឹកទេអត់មានរៀនពីយុទ្ធសាស្ត្រសង្គ្រាមទេបាទហើយសង្គ្រាមកើតឡើងក៏មិនដែលឃើញបណ្ឌិតនឹងទៅលេនឋានជួរមុខណាមួយថ្ងៃពីរថ្ងៃអីជាមួយវគ្គកងទ័ពដែរអត់គ្រាន់តែបានតែចូលបន្ទប់ម៉ាស៊ីនដែលជាមានក្បាលមួយក្រូមេក្រូមួយគេសម្ភារផ្លែតបែកប្រពោះមាត់មើលងាយគេពេញប្រទេសបាទមើលងាយជាតិឯងអ្នកខ្លះហ្នឹងគាត់និយាយត្រូវត្រូវតែមិនត្រូវនិយាយនិយាយត្រូវតែមិនត្រូវនិយាយខ្ញុំប្រាប់ណាខ្ញុំចង់ប្រាប់ទៅស្អីបណ្ឌិតពលទឹកមាត់ហ្នឹងណាកងទ័ពកម្ពុជារួមទាំងកងកម្លាំងនគរបាលជាតិកងរាជអាវុធហត្ថរួមជាមួយប្រជាជនរឹងមាំក្លាហានណាស់ណា21ថ្ងៃនៃការផ្ទុះសង្គ្រាមបាញ់ស្រោចដូចទឹកភ្លៀងដាក់គ្នាគេពីលើយន្តហោះហ្នឹងផងខ្មែរមិនបាត់បង់ទីកន្លែងណាមួយទេចាំមកកន្លែងហ្នឹងឲ្យច្បាស់ធ្វើបណ្ឌិតកំពុលទឹកមាត់21ថ្ងៃទាំងជុំទី1 5 6ថ្ងៃទៀតសរុបទៅវាចិត្តមួយខែពេលផ្ទុះអាវុធថៃមានយន្តហោះផងអាវុធទំនើបផងដ្រូនផងអីផងតែយកដីខ្មែរអត់បានទេទើបតែយកនៅពេលដែលយើងអនុវត្តកិច្ចព្រមព្រៀងឈប់បាញ់គឺវាដើរចូលហើយយើងមិនបខំបាញ់ទេពេលនោះបើសិនជាបណ្ឌិតនៅខ្ញុំជឿថាបណ្ឌិតហ្នឹងក៏មិនបាញ់ដែរមិនស្រួលរត់ចោលមកពុំផងពីព្រោះយើងត្រូវការគ្រប់កិច្ចព្រមព្រៀងសន្តិភាពបាទហើយសួរថាយកហ្នឹងយើងព្រមឲ្យទេយើងអត់ឲ្យទេតើដោះស្រាយយ៉ាងម៉េចការទូតសង្គ្រាមលើដីយើងបន្ថយអត់ផ្ទុះអាវុធយើងគ្រប់កិច្ចព្រមព្រៀងគ្រប់ច្បាប់អន្តរជាតិតែយើងប្រកាន់យកនយោបាយការទូតណាយើងមានព្រៀបនៅលើសមរភូមិការទូតមិនមែនបរាជ័យគ្រប់សមរភូមិទេណាមិនគួរនិយាយពាក្យហ្នឹងទេហេតុអីបានគេមិនឲ្យយើងនិយាយព័ត៌មានលក្ខការការងារកងទ័ពការងារសន្តិសុខជាតិព្រោះអានេះជាអាយុជីវិតរបស់ជាតិមិនមែនឲ្យបណ្ឌិតពលទឹកមាត់ឯងទៅរៀនបានបណ្ឌិតមួយថ្ងៃនោះមកភ្លីប្រភ្លឺនិយាយដឹងខ្យល់អីចឹងទេណាចេះអស់នៅបានសញ្ញាបត្របណ្ឌិតពាក់អាវក្បាត់កបន្តិចបន្តួចចាប់ដើមលីលើមើលងាយគេមើលងាយជាតិឯងអេបើទៅរៀនក្បួនសឹកទៅនៅប្រទេសនេះប្រទេសនោះមានសញ្ញាបត្របណ្ឌិតផ្នែកសឹកសង្គ្រាមនោះខ្ញុំមិនថាទេរៀនស្អីណានោះមកនិយាយរឿងក្បួនសឹកមានចាញ់ព្រៀបឈ្នះព្រៀបអីណាខ្ញុំប្រាប់ណាអត់មាន21ថ្ងៃណាថៃមានយន្តហោះផងអីផងណាយកដីខ្មែរអត់បានទេវាទើបតែឈានចូលកាន់កាប់ប្រហែលទីតាំងដោយតែបងប្អូនដឹងអស់ហ្នឹងគឺដោយសារតែយើងអត់ធ្មត់អត់តបតយើងគោរពកិច្ចព្រមព្រៀងប៉ារីសសុំទោសកិច្ចព្រមព្រៀងសន្តិភាពនៅម៉ាឡេស៊ីបាទក្រោមការសម្របសម្រួលរបស់អាស៊ានហើយនិងប្រធានាធិបតីដូណាល់ត្រាំរួមទាំងចិននោះយើងគោរពប៉ុណ្ណឹងបាទហើយគាត់ពិបាកយ៉ាងណាក៏ដោយគាត់មិនដែលមកនិយាយកោកកាសឡូឡាដោយបណ្ឌិតដោយបណ្ឌិតលើកឡើងទេណាបើសិនជាលោកបណ្ឌិតជាអ្នកចេះដឹងហើយមើលឃើញអំពីចំណុចខ្សោយផ្នែកយុទ្ធសាស្ត្រណាមួយពាក់ព័ន្ធនឹងសឹកក្បួនសឹកសង្គ្រាមលោកបណ្ឌិតស្គាល់អ្នកដឹកនាំមានរចនាសម្ព័ន្ធមានអីតាមឋានានុក្រមតាមស្ថាប័នណាសូមការអនុញ្ញាតណាចូលជួបអ្នកដឹកនាំអាចសរសេរជាណាសេណារីយ៉ូសេផែនការពាក់ព័ន្ធនឹងវិស័យការពារជាតិនេះអាណាបើយើងខ្សោយយើងគួរធ្វើម៉េចឲ្យខ្លាំងយើងនេះវាកិច្ចការសម្ងាត់មិនមែនយើងយកមកកោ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 កនៅលើ Facebook ទេរបៀបធ្វើការវាផ្សេងរបៀបឡូឡាតាម Facebook មិនមែនមិនមែនមកឡូឡាដូចខ្ញុំនិយាយរឿងបញ្ហាសង្គមនេះសង្គមនោះទេអញ្ចឹងបានថាដឹកនាំលោកមានប្រសាសន៍យើងនិយាយអីក៏បានតែពាក់ព័ន្ធនឹងការពិជាតិពាក់ព័ន្ធនឹងសន្តិសុខជាតិកំប៉ះអត់បានទេព្រោះអានឹងរឿងប្រសារបស់ជាតិបាទណាយើងចេះយើងមើលឃើញចំណុចឆក់ល្វែងណាមួយយើងធ្វើជាផែនការធ្វើជាគោលការណ៍ណាគោរពជូនថ្នាក់ដឹកនាំទៅស្ងាត់ស្ងាត់ទៅស្អីយកមកឡូឡាស្អីពេញ TikTok ពេញ Facebook ហ្នឹងវាអត់ចំណេញ វាអត់ចំណេញឥឡូវនេះខ្ញុំបានលើកឧទាហរណ៍មួយខ្ញុំចុះទៅព្រំដែនពេលស្រុកកើតសង្គ្រាមពេលផ្ទុះអាវុធខ្ញុំបានជួបបងប្អូនអ្នកកសែតច្រើនណាស់ហើយបងប្អូនយើងមួយចំនួនយល់មួយចំនួនទៀតមិនយល់ជាពិសេសព័ត៌មាននៅសមរភូមិមុខព័ត៌មានយោធាព័ត៌មានអំពីសមរភូមិហ្នឹងមើលខ្ញុំថាពេលយើងមើលឃើញនឹងភ្នែកស្ដាប់ឮនឹងត្រចៀកมันអាចយកមកធ្វើអត្ថាធិប្បាយនៅទីនេះបានទេដោយសារអីសង្គ្រាមពេលវាផ្ទុះវាមិនមែនផ្ទុះមួយកន្លែងមកប្រកបព្រំដែនដីរាប់រយគីឡូហ្នឹងវាផ្ទុះរាប់សិបកន្លែងចុះបើឧទាហរណ៍យើងមានកន្លែងណាមួយចាញ់ប្រៀបទេយើងទៅផ្សាយថាបាត់តបហើយនៅចំណុចទីតាំងនេះខ្ញុំឧទាហរណ៍ណាកាលណាទីតាំងណាមួយមានការបាក់តបដោយសារខ្មាំងវាយហើយយើងយកមកផ្សាយយើងយកមកបង្ហោះវាធ្វើឲ្យសមរភូមិផ្សេងផ្សេងទៀតកងតបបាក់ទឹកចិត្តជំងឺស្ទះអារម្មណ៍បាក់ទឹកចិត្តប្រយុទ្ធចឹងហើយបានគេមិនឲ្យយើងមើលឃើញនឹងភ្នែកស្ដាប់ឮនឹងជាតិយកមកនិយាយទេនិយាយវាមិនខុសទេនិយាយត្រូវតែមិនត្រូវនិយាយណាតោះតែយើងនៅសមរភូមិមិនយើងយល់បាទខ្ញុំចង់បញ្យល់មិនមែនខ្ញុំនឹងបណ្ឌិតទេខ្ញុំអត់ចេះបណ្ឌិតទេតែខ្ញុំចង់ប្រាប់ឲ្យដឹងខ្លះខ្លះថាព័ត៌មានយោធាមិនមែនមើលឃើញនឹងភ្នែកស្ដាប់ឮនឹងជាតិយកមកនិយាយទេអត់បានទេពីព្រោះឧទាហរណ៍ថាយើងចាញ់មកកន្លែងនេះតែកន្លែងផ្សេងផ្សេងយើងមានប្រៀបកន្លែងផ្សេងផ្សេងយើងខ្លាំងតែយើងធ្វើមិនទប់កន្លែងហ្នឹងណារកវិធីសាស្ត្រមិនដើម្បីទប់យើងមិនអាចយកព័ត៌មានណាចាញ់ប្រៀបកន្លែងនេះហើយទៅផ្សាយធ្វើឲ្យកន្លែងផ្សេងផ្សេងទៀតទុនដៃទុនជើងទេអត់ទេព្រោះអាហ្នឹងពាក្យថាទឹកចិត្តបាក់ទឹកចិត្តកងទ័ពនេះសំខាន់ណាស់សំខាន់ណាស់បាទអញ្ចឹងខ្ញុំចុះទៅព្រំដែនខ្ញុំបានបញ្យល់ក្មួយក្មួយបងប្អូនបងប្អូនយើងអ្នកសារព័ត៌មានមួយចំនួនដែលគាត់មិនទាន់មានចំណេះដឹងអំពីព័ត៌មានយោធាហ្នឹងគឺយើងបានបញ្យល់ប្រាប់គាត់1 2 3ហ្នឹងហើយផលប្រយោជន៍យ៉ាងម៉េចពេលយើងមិននិយាយនិយាយទៅវាខាតផលប្រយោជន៍ម៉េចយើងបញ្យល់យូរទៅបងប្អូនយើងយល់ទាំងអស់គ្នាយើងចែករំលែកចំណេះដឹងហ្នឹងគឺឲ្យទៅទាំងអស់គ្នាបាទហើយយើងអត់ដឹងអំពីក្បួនសឹកសង្គ្រាមហើយយកមកនិយាយពីសង្គ្រាមមើលងាយប្រទេសជាតិខ្លួនឯងមួយបានតែរៀនស្រុកគេពាក់អវត្តកបន្តិចបន្តួចហ្នឹងមកវិញចាប់ដើមពុលទឹកមកប្រាក់ណាប្រាក់ណីយូរយូរទៅប្រៀបធៀបប្រទេសយើងជាមួយប្រទេសគេទៅប្រៀបធៀបទៅស្អីយើងមើលតែប្រជាជនទៅគេប្រហែលយើងប្រហែលយើងដឹងហើយចាំបាច់ប្រៀបធៀបចៅខ្ញុំអាយុ5ឆ្នាំ6ឆ្នាំនេះក៏វាដឹងដែរយើងចាំបាច់ទៅប្រៀបធៀបទៅស្អីអាហ្នឹងតទៅធ្វើបណ្ឌិតមកពីរុស្ស៊ីបានចេះប្រៀបធៀបចៅខ្ញុំរៀនថ្នាក់ទី1ទី2នេះវាចេះដែរតើវាដឹងដែរតើបាច់ទៅប្រៀបធៀបអីសួរថាប្រជាជនខ្មែរមានប្រហែល17លានអ្នកជិត18លានថៃមានប្រហែលជិត100លានសួរតែប៉ុណ្្នឹងទៅបានទេតិចច្រើនទេសួរតែប៉ុណ្្នឹងចាំបាច់វិភាគស្អីតោះតែរៀនបណ្ឌិតពីរុស្ស៊ីបានចេះវិភាគអញ្ចឹងចឹងណាហើយទៅប្រៀបធៀបនេះទៅអីយើងប្រឹងខ្លួនយើងឲ្យខ្លាំងឲ្យខ្លាំងហ្នឹងមិនមែនខ្លាំងកាន់ក្បាលមីក្រូមកស្រែកដូឡាអានេះចេះនោះចុះទេខ្លាំងហ្នឹងគឺខ្លាំងចែករំលែកនៅចំណេះដឹងហើយបើកិច្ចការសម្ងាត់ណាមួយដែលយើងត្រូវចែករំលែកយើងចែករំលែកស្ងាត់ស្ងាត់ជូនជាមតិយោបល់ទៅក្នុងទៅកុំយកមកស្រែកដូឡានៅលើបណ្ដាញសង្គមព្រោះសត្រូវចិត្តខាងវាវិញងាយបាទដូចខ្ញុំថាអញ្ចឹងនិយាយត្រូវតែមិនត្រូវនិយាយអាហ្នឹងវាមិនមែនយកមកនិយាយជាសាធារណៈអញ្ចឹងទេណាខ្ញុំចង់បញ្យល់អញ្ចឹងទេខ្ញុំមិនមែនទៅកាន់ជើងខាងស្រុកខ្មែរនិយាយពិតមិនបានណានិយាយពិតមិនបានមិនមែនទេនិយាយបានក៏ប៉ុន្តែត្រូវត្រូវមើលសិននិយាយវាម៉េចបាទនៅប្រទេសណាគេមិនឲ្យនិយាយដែរព័ត៌មានពាក់ព័ន្ធនឹងរឿងអស់ចឹងចឹងណាណែមកដល់ម៉ោងនេះអាមេរិកស្លាប់ទាហាន17នាក់របួសរាប់រយនាក់គេមិនដែលផ្សាយទេគេអត់ផ្សាយទេយើងដឹងពីព័ត៌មានផ្សេងផ្សេងមកទេតែបើតបអាមេរិកបងគេអត់ងាយផ្សាយទេព្រោះអាហ្នឹងការខូចខាតនោះវាប៉ះពាល់ដល់យុទ្ធសាស្ត្រដល់ទឹកចិត្តរបស់កងទ័ពគេដែលគេកំពុងច្បាំងនោះបាទមើលធ្វើឲ្យនេះតិចមើលហើយដូចអញ្ញាខ្លះគាត់រៀនតាយើងបែងចែកឲ្យដែរឥឡូវឧទាហរណ៍ថាអុកញ៉ាណាអុកញ៉ាបណ្ឌិតណាអត់បានសញ្ញាបត្រទៅអត់រៀនតែមានសញ្ញាបត្រយើងលើកយកតែអុកញ៉ាបណ្ឌិតម្នាក់ដល់មកយកមកនិយាយមកកុំវាយអ៊ូអ៊ូច្បល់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 រៀនដល់បណ្ឌិតប៉ុន្តែនិយាយច្បល់ច្បល់អន់ជាងអ្នកកសែទៀតណាយើងដាក់ឲ្យចំបុគ្គលណាមួយមកថាណាឧទាហរណ៍អុកញ៉ាកអុកញ៉ាបណ្ឌិតអុកញ៉ាបណ្ឌិតកហ្នឹងខ្ញុំដឹងខ្ញុំស្គាល់ប្រវត្តិអត់មានដែរចូលសាលាទេតែមានសញ្ញាបត្រនិយាយឲ្យចំចំបុគ្គលមកហើយដល់ពេលទៅនិយាយមួយគេឥឡូវនៅមិនគាត់អុកញ៉ាគាត់ធ្វើគាត់ជាគាត់អុកញ៉ាផងគាត់បណ្ឌិតផងគាត់រៀនសូត្រចេះដឹងគាត់រកស៊ីជួយជាតិរហូតដល់ខ្លាយជាសទ្ធិហើយគាត់ងារបណ្ឌិតហ្នឹងទៅចំណែនគាត់ណាទៅចំណែនអុកញ៉ាបណ្ឌិតចុះធ្វើម៉េចបើគាត់រៀនមែនអាណាអត់រៀនខ្ញុំខ្ញុំមិនបដិសេធទេរិះគន់អានេះអត់រៀនហ្នឹងទៅណែអុកញ៉ាកខ្ញុំស្គាល់លោកអុកញ៉ាឯងមិនដែលចូលសាលាទេឥឡូវអីអុកញ៉ាផងបណ្ឌិតផងអត់ខ្មាស់គេទេអារិះគន់តែចំបុគ្គលអុកញ៉ាហ្នឹងទៅកុំអត់ដឹងចេញមកប៉ាតណាប៉ាតណីពេញទឹកពេញដីអញ្ចឹងបាទ។ វាខ្ញុំមិនមែនទៅការពារអង្គញាបណ្ឌិតអីទេប៉ុន្តែគេមានគេអ្នករៀនសូត្រចេះដឹងដែរណាមិនមែនថាអង្គញាចេះតែរកស៊ីមួយមុខទេណាហើយចេះរកស៊ីហ្នឹងតើតែមានចំណេះដែរបានចេះរកស៊ីខ្លាយជាអង្គញាណាមិនឃើញគេអង្គញាមិនស្មើលោកបណ្ឌិតមិនមែនបណ្ឌិតឯងតំបានសញ្ញាបត្របណ្ឌិតបានកវ៉ាត់កអង្គុយលើទូអង្គុយមុខទូរទស្សន៍កាន់មីក្រូមកបោកបាក់បោកបាក់ចឹងទេកើតទេកែទៅសំណុំពរកែទៅអ្វីដែលជាចំណុចខ្វះខាតហើយខ្ញុំនិយាយដដែលដដែលបើចង់និយាយអំពីក្បួនសឹកសង្គ្រាមសូមការអនុញ្ញាតពីក្រសួងការពារជាតិសិនចាំមកនិយាយហើយបើឃើញចំណុចខ្សោយចំណុចខ្លាំងកន្លែងណាជូនយោបល់ទៅថ្នាក់ដឹកនាំទៅតែគួរធ្វើម៉េចគួរធ្វើម៉េចដើម្បីឲ្យយើងខ្លាំងមិនមែនយកមកស្រែកបបបណាប្រមាថជាតិសាសន៍ខ្លួនឯងនៅលើបណ្ដាញសង្គមទេខ្ញុំអត់យល់បណ្ឌិតមួយចំនួនឲ្យតែបានរៀនមកពីប្រទេសរុស្ស៊ីហ្នឹងដូចកាចកាចដល់សំដីមិនដឹងថាអានៅក្នុងពេលនិយាយទៅគេត្រូវតែឲ្យហឹង្សាសំដីរបៀបហឹង្សាបាទផ្ទុះហឹង្សាតែខ្ញុំទៅវាមានប្រភពដើមពីកងកម្លាំងប្រដាប់អាវុធខ្ញុំនិយាយពេលខ្លះវាកាចគេអីខ្ញុំទទួលស្គាល់ហើយម្យ៉ាងទៀតខ្ញុំអត់ចេះអក្សរផងខ្ញុំរៀនបានតិចផងណាខ្ញុំមិនមែនបញ្ញវន្តទេខ្ញុំមិនមែនបណ្ឌិតទេណាអញ្ចឹងការនិយាយស្ដីរបស់ខ្ញុំទោះបីខុសត្រូវលើខ្វះអីយ៉ាងហោចណាស់ក៏មហាជនប្រជាជនគេយល់ខ្ញុំដែរហ្នឹងទៅប្រកាន់ទេអាណាទៅប្រកាន់អីគូណាក់ប្រកាន់អីបងណាក់បើគាត់រៀនសូត្របានតិចហ្នឹងតែបើបណ្ឌិតនិយាយខុសអាហ្នឹងគេប្រកាន់ដោយសារអីយើងរៀនដល់បណ្ឌិតយើងនិយាយអត់ចេះគិតបាទយើងនិយាយអត់ចេះគិតយូរយូរទៅប្រៀបធៀបមួយប្រទេសគេបាបណាបាបណីទៅដល់ប្រៀបធៀបទៅអីទេខ្ញុំពេលខ្លះទ្រាំបានដែរនិយាយទៅវាអត់ចំណេញដល់ប្រទេសជាតិយើងនិយាយទៅអីខុសត្រូវអីស្គាល់ទៅថ្នាក់ដឹកនាំស្គាល់ទៅមេតបជូនមតិយោបល់គាត់ស្ងាត់ស្ងាត់ទៅណាយើងខ្សោយមកពីអីយើងខ្លាំងមកពីអីតែរៀននយោបាយតែរៀននៅរឿងសេដ្ឋកិច្ចសោះមកនិយាយពីក្បួនសឹកវាដូចបែកបែកមិនទេវិញឲ្យតែមកពីរៀននៅក្នុងដូចកាចកាចដល់ហ្នឹងនិយាយបាទខ្ញុំនៅធ្វើលិះធ្វើទាហានធ្លាប់ច្បាំងធ្លាប់បាញ់ធ្លាប់ចាប់ចោលធ្លាប់បង្ក្រាបបទល្មើសនិយាយភាសាអាក្រក់ស្ដាប់កាចកាចទៅវាមិនតំណវាមិនជាស្អីប្រហែលទេគាត់គាត់តែជាបណ្ឌិតមួយសោះមកនិយាយឲ្យបុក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 ហ្នឹងហើយខ្ញុំយប់នេះខ្ញុំសូមនិយាយតែប៉ុណ្្នឹងទេខ្ញុំមិនចាប់ការឡាយដោយសារខ្ញុំចង់សំណូមពរគាត់ទេមិនទៅចង់ថាអីទេថាឲ្យគាត់និយាយអីឲ្យគិតបាទឲ្យគិតព្រោះអាហ្នឹងកាលណាពលទឹកមាត់ទៅវាលឿនជាងបាទនឹកឃើញអីនិយាយហ្នឹងបាទតែនឹកឃើញរឿងល្អល្អទៅនឹកឃើញរឿងខ្វះខាតហ្នឹងខ្សឹបណាក់លើទៅណាខ្សឹបមេស្ថាប័នខ្សឹបមេអង្គភាពគេទៅខ្ញុំក៏អញ្ចឹងដែររាល់ថ្ងៃនេះបើតាមខ្ញុំស្រែកឡូឡាតាមអ្វីដែលខ្ញុំដឹងខ្ញុំដឹងរឿងច្រើនណាតែរឿងខ្លះដឹងហើយនិយាយទៅវាអត់ចំណេញយើងនិយាយធ្វើអីវាប៉ះពាល់ស្ថាប័នវាប៉ះពាល់ជាតិវាប៉ះពាល់សុវត្ថិភាពកងទ័ពដូចស្អីស្អីហ្នឹងដូចខ្ញុំរាល់ថ្ងៃនេះខ្ញុំកំពុងតែជូនកង់ឡានទៅដាក់ជួរមុខសួរថាជួរមុខហ្នឹងនៅណាខ្ញុំអត់អាចនិយាយបានទេខ្ញុំសូមឲ្យតែបកគលទៅបានណាណាពីព្រោះអាហ្នឹងវាពាក់ព័ន្ធនឹងទីតាំងសុវត្ថិភាពរបស់កងទ័ពខ្ញុំអ្នកធ្វើខ្ញុំដឹងខ្ញុំបញ្ជូនទៅណាខ្ញុំដឹងតែខ្ញុំអត់បញ្ចេញខ្ញុំនិយាយត្រឹមតែខ្ញុំបានបកគលកង់ឡានប៉ុណ្ណេះឲ្យទៅជួរមុខមិនដឹងជួរមុខណាទេណាអាហ្នឹងវាត្រូវការសិតតែជាបទពិសោធន៍សិតតែជាការចែករំលែកមិនមែនថាខ្ញុំបញ្ជូនកង់ឡានណាទៅធ្វើលេនដ្ឋាននៅទីតាំងនេះចំណុចនេះណានិយមការលេខប៉ុណ្ណេះទល់មុខគ្នាជាមួយថៃនៅចំណុចនេះមកនេះអត់ទេអត់ត្រូវការផ្សាយអាហ្នឹងទេអាហ្នឹងគេលក្ខការគេលក្ខការសូមនិយាយប៉ុណ្្នឹងទៅគាត់តែចង់ផ្ដាំទៅបណ្ឌិតធ្វើអីកុំពុលទឹកមាត់និយាយមកមកទៅហើយគិតថាមកប្រទេសនេះណាសម្ដេចដេជោលោកដឹកនាំតាំងពីបាតដៃតាទេនេះរហូតដល់អស់លោកខ្លាយជាបណ្ឌិតកុំតន់ពុលទឹកមាត់ភ្លេចកំណត់ខ្លួនឯងថាមុននឹងខ្លាយជាបណ្ឌិតមានប្រភពចេញពីណាពួកបណ្ឌិតមួយចំនួនខ្ញុំមើលទៅសិតតែជាមនុស្សល្មិលគុណខ្លាយជាមនុស្សល្មិលគុណនៅពេលដែលខ្លួនខ្លាយជាបណ្ឌិតហ្នឹងតែហ្មងដល់អាសេងសេរីអីណាអាសេងសេរីវាបណ្ឌិតវារៀនពីណាវាមិនរៀនពីគ្រាប់អំពិលណាវាមិនរៀនពីដើមឈើណាវារៀននៅក្នុងមានចំណេះដឹងនៅក្នុងរបបដឹកនាំរបស់សម្ដេចដល់ទៅពេលវាចេះវាដោះស្លាកថាវាបបីបហាថារដ្ឋាភិបាលអន់ហើយចុះបើអន់ហើយរៀនបានបណ្ឌិតមកពីណារដ្ឋាភិបាលដឹកនាំមិនកើតឲ្យរៀនបានបណ្ឌិតមកពីណាដល់អាសេងសេរីអញ្ចឹងណាចឹងបានថាពេលដែលចាប់បានបានខ្លាយទៅជាបណ្ឌិតគឺចាប់បានខ្លាយជាសត្វកពើភ្លាមគេហៅកពើវិញបាំងពេលដែលខ្លួនរីកធំធាត់បានរៀនសូត្រចេះដឹង នៅក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចវាអត់ទៅសើគេអត់ទៅសើទេដល់តែខ្លួនបានខ្លាយជាបណ្ឌិតដល់ស្លាប់ហោះហឹបចាប់ដើមផ្ទះធុងមើលមករដ្ឋាភិបាលធ្វើអីក៏មិនត្រូវមើលមកថ្នាក់ដឹកនាំធ្វើអីក៏មិនចេះហើយចុះបើមិនចេះបើមិនត្រូវអស់លោកឯងបានសញ្ញាបត្របណ្ឌិតមកពីណារៀនសូត្រចេះដឹងទៅក្រៅប្រទេសក៏មានទុនចេញពីក្នុងប្រទេសទៅដែរមិនចឹងមែនលោកឯងកើតមកភ្លាមទៅដល់រុស្ស៊ីខ្លាយជាបណ្ឌិតណាក៏ត្រូវកសាងណាចំណេះដឹងជាមូលដ្ឋានពីក្នុងប្រទេសទៅដែរបានអ្នកឯងទៅធ្វើបន្តយកសញ្ញាបត្រនៅនោះបានឥឡូវខ្ញុំអត់យល់បណ្ឌិតមួយចំនួនគាត់រៀនបានចេះដឹងទៅដល់ស្លាប់ហើផុតចាប់ដើមវាយប្រហាររដ្ឋាភិបាលមកអត់ដឹងថាពួកគាត់គិតពីអីអត់ដឹងថាមុននឹងគាត់ខ្លាយជាបណ្ឌិតគាត់បានក្រេបយកចំណេះដឹងពីគ្រឹះស្ថានអប់រំរបស់រដ្ឋាភិបាលអាហ្នឹងវាមិនខុសពីពាក្យចាស់មួយអាសានិយាយទេបាទកូនរៀនបកែតសាគ្រូអើសុំទោសកូនរៀនបកែតសាពូជអូពូជខ្ញុំអញ្ចឹងណាឪវាបកែម៉ែវាបកែអញ្ចឹងកូនក៏ត្រូវតែបកែដែរស្លឹកឈើជូរមិនឆ្ងាយពីគល់ទេដល់តែកូននឹងរៀនខ្សោយបន្ទោសគ្រូគ្រូអន់ចូលកូនអត់ចូលសាលាផងវាទៅបរោះតែម៉ូតូវិញធ្វើម៉េចហើយគ្រូបរៀនឲ្យកូនបកែអត់ដែលសរសើរគ្រូទេអាហ្នឹងដូចរឿងពេទ្យព្យាបាលកូនអញ្ចឹងព្យាបាលអតីតសមាជិកគ្រួសារអញ្ចឹងអូយពេទ្យកំខំរៀនសូត្រមានចំណេះដឹងខំរិះរកគ្រប់មធ្យោបាយដើម្បីព្យាបាលណាអ្នកជំងឺឲ្យជាគេអត់ឲ្យតម្លៃពេទ្យទេគេបែរជាទៅតសាដូនតាកងម៉ាមន់ស្ងោចេកមួយស្និតអីហ្នឹងគេថាគេអុចធូបដូនតាគេកងម៉ាគេណោះឥឡូវបានកូនធូវិញចៅធូវិញឃើញទេអាហ្នឹងវាចូលដល់អញ្ចឹងនេះខ្លួនឯងខ្លាយជាបណ្ឌិតអត់មាននឹកគុណដល់គ្រូអត់មាននឹកគុណដល់ណារដ្ឋាភិបាលដែលបង្កើតឲ្យមានគ្រឹះស្ថានសិក្សាបង្កើតឲ្យមានវិស័យអប់រំអត់ទេអត់ប្រសើរទេចាប់ដើមបានខ្លាយជាបណ្ឌិតបន្តិចដុសស្លាប់ហើភិលចំអល់មករដ្ឋាភិបាលផ្លែហ្នឹងដល់អាងអាស្អីអាសេងសេរីអាកពើវិញបឹងខ្ញុំហៅថាបណ្ឌិតកពើវិញបឹងដាក់នោះរៀនដល់បណ្ឌិតដើរដើរសុំតលុយគេចាយនោះណាអារងហេតុហាមដើរសុំតលុយគេចាយមិនមានលុយអីទេបាទវាចឹងណាអាហ្នឹងដោយសារអីអំពើរមិលគុណរបស់បណ្ឌិតមួយចំនួនបាទយើងរិះគន់តែចំចំចឹងទៅឥឡូវបណ្ឌិតណាមើលទៅយើងតប៉ែយើងរិះគន់បណ្ឌិតហ្នឹងដូចខ្ញុំខ្ញុំថាបណ្ឌិតសេងសេរីអើហើយនឹងបណ្ឌិតស្អីញ៉រដ្ឋានេះបណ្ឌិតផ្សេងផ្សេងដែលគេធ្វើធំទៅខ្ញុំអត់ប៉ះពាល់ខ្ញុំគាត់ថាគេធ្វើនិយាយអីយ៉ាងហ្វ្លូយើងមិនចំណេញដល់ជាតិសំណងពោគាត់ឲ្យកែមកវិញតែប៉ុណ្្នឹងបាទមានតែឆ្លោះគ្នាអីជាតិឯងឲ្យគេមើលងាយមិនមែនទេអូបើយើងឃើញមនុស្សនិយាយខុសនិយាយលើសនិយាយខ្វះយើងមិនតម្រង់ទិសគ្នាអង្គុយចាំទៅឲ្យអើចេះទឹកមិនកើតបាទហ្នឹងអត់បានទេខ្ញុំខុសរិះគន់ខ្ញុំមកខ្ញុំកែដូចគ្នាមនុស្សតតែទទួលយកកំហុសកែទៅកែមកបានយើងរីកចម្រើនហើយបើយើងអត់ហ៊ានទទួលស្គាល់កំហុសហើយគិតតែពីបោកបោកមើលមកគេមកប្រទេសអន់ចេះតែខ្លួនឯងមួយអញ្ចឹងបានឃើញប្រហែលថ្ងៃនេះផ្ទុះរឿងបណ្ឌិតជិះទូកដនសម្ភារគ្នាជាមួយអ្នកទូកដនហ្នឹងហើយអញ្ចឹងបានថាគឺថារៀនខ្ពស់ប៉ុណ្ណាក៏ដោយកុំឲ្យមានការប្រមាថបើមិនជឿកុំប្រមាថអ្នកឯងចេះអីគ្រប់បែបយ៉ាងតែអ្នកអាចចេះហែលទឹកផងហ្នឹងអ្នកអាចចេះមើលខ្យល់ផងហ្នឹងអ្នកអាចមើលអត់ចេះមើលអតុនិយមផងហ្នឹងណាខ្យល់បក់មកយ៉ាងម៉េចភ្លៀងធ្លាក់ពេលណាអ្នកអាចចេះផងហ្នឹងអ្នកឯងចេះតែទ្រឹស្ដីមេរៀននៅក្នុងសភៅហ្នឹងអាហ្នឹងអញ្ចឹងណាតើមានអក្សរខ្យល់គួចលិចទឹកកដាទលេអ្នកអាចចេះហៅទឹកមកដូចគ្នាមានស្អីហើយអ្នកចៅទូកគាត់រស់នៅជាប្រចាំហើយណាទោះបីទូកនឹងលិចមិនក៏ដល់ហៅរួចដែរអាហ្នឹងសាច់រឿងវាអញ្ចឹងបាទសាច់រឿងវាអញ្ចឹងអញ្ចឹងខ្ញុំសូមបញ្ចប់ខ្ញុំអត់អីតាំងតភាកអីជាមួយបណ្ឌិតហ្នឹងទេតែគាត់ចង់ពេលខ្លះកុំឲ្យគាត់ពុលទឹកមាត់កុំឲ្យបានមកក្បាលមីក្រូពុកវាក់វាក់វាក់អីអស់កោះហ្មងហ្នឹងហើយខ្ញុំសូមនិយាយប៉ុណ្ណឹងសូមអរគុណបងប្អូនអរគ្នាសូមជម្រាបលាបាទ។